ជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងคลิปនេះខ្ញុំសូមឆ្លើយសំណួរប្រិយមិត្តម្នាក់គាត់សួរថាលោកគ្រូតើធ្វើយ៉ាងណាបានពូកែគិតបងប្អូនខ្ញុំសូមជូនជាចម្លើយរបៀបប្រតកូលយកទៅអនុវត្តបដឲ្យមិនមែនជាទฤษฎីទេហើយវាជាអ្វីដែលខ្ញុំតែងតែធ្វើបងប្អូនតកតងជាមួយនឹងការគិតគឺវាតម្រូវឲ្យយើងនឹងប្រើប្រាស់ខួរក្បាលរៀងច្រើនបន្តិចបានអានេះចម្លើយហើយការបកស្រាយគឺថាអញ្ចេះបងប្អូន ជាស្ដែងបាទសម្រាប់ខ្ញុំវិញខ្ញុំចូលចិត្តវិភាកបាទចូលចិត្តវិភាកចូលចិត្តកឹតចូលចិត្តប្រើខួរក្បាលកាលពីដើមឡើយខ្ញុំក៏មិនមែនជាមនុស្សដែលមានការគិតខ្ពស់ឬក៏ពូកែអីដែរចេញតែពីដូចបងប្អូនបច្ចុប្បន្ននឹងចឹងប៉ុន្តែគ្រាន់តែការងារដែលខ្ញុំធ្វើហ្នឹងវាតម្រូវឲ្យខ្ញុំគិតអាហ្នឹងមកផ្នែកទៅហើយខ្ញុំខ្លួនឯងខ្ញុំមិនដោះមិនដោះទំលាប់នៃការគិតបងប្អូន ដ But... is ោយនៅក្នុងคลิปខ្ញុំខ្លះខ្ញុំបានប្រាប់ឲ្យបងប្អូនអឺរៀនគិតរៀនវិភាគឧទាហរណ៍ជាក់ស្ដែងពេលបងប្អូនជួបបញ្ហាអីមួយនៅក្នុងកន្លែងការងារបងប្អូនត្រូវតាំងខ្លួនឯងជាអ្នកដោះស្រាយដំបូងផុតណាបាទជាអ្នកដោះស្រាយយើងចឹងយើងយើងត្រូវសួរខ្លួនឯងថាប្រសិនបើខ្ញុំជាអ្នកដោះស្រាយបញ្ហាហ្នឹងតើតើខ្ញុំត្រូវធ្វើដូចម្ដេចដើម្បីដើម្បីអឺ អរវាបសារ come ឲ្យបញ្ហានេះវាធំទៅធំទៅឬក៏អាចដោះស្រាយបានអញ្ចឹងដំបងយើងຖືគិតសិនប៉ុន្តែធៀបពិតយើងមិនមែនជាអ្នកដោះទេអញ្ចឹងយើងត្រូវទៅរកអ្នកដោះឬក៏យើងចាំមើលថាតើគេដោះយ៉ាងម៉េចគេសម្អាតបញ្ហានេះយ៉ាងម៉េចពេលនោះហើយដែលយើងដែលយើងចាប់ផ្ដើមឲ្យខុសក្បាលយើងនឹងរិចម្ដងបន្តិចម្ដងបន្តិចជាទូទៅបងប្អូនណាដែលចូលចិត្តសួរខ្លួនឯងនៅសំណួរថាធ្វើដូចមួយដេច មិនបាត់វាអញ្ចឹងឡសំណួរទាំងអស់ហ្នឹងគឺជាសំណួរដែលធ្វើឲ្យខួរក្បាលរបស់យើងដំណើរការបងប្អូនត្រូវចយចាំថាខួរក្បាលដំណើរការពេលដែលបងប្អូនប្រើវាបើសិនជាបងប្អូនអត់ប្រើវាឬក៏ធ្វើសកម្មភាពណាមួយដែលធ្វើឲ្យវាហាក់ដូចជាមិនត្រូវបានប្រើប្រាស់ហើយណាអញ្ចឹងវានឹងវានឹងស្ពឹកស្ពុនដូចសាច់ដុំដូចរុករាងកាយបងប្អូនរាងកាយខ្ញុំអញ្ចឹង ពេលដែលយើងទៅហាត់ប្រានគឺរាងកាយរាងកាយយើងវារៀបរหัสរហូនប៉ុន្តែពេលដែលយើងអត់ហាត់អានឹងវាស្ពឹកសពុនទៅតាមហ្នឹងទៅអញ្ចឹងຕະឡប់មកវិញបងប្អូនជាជាយោបល់ក៏ដោយជាបទពិសោធន៍របស់ខ្ញុំខ្ញុំលើកទឹកចិត្តឲ្យបងប្អូនធ្វើយ៉ាងណាព្យាយាមប្រើខួរក្បាលយើងឲ្យច្រើនហើយបងប្អូនកុំតន់កុំតន់គិតគិតថាចំដំបងខ្ញុំ កឹកមិនត្រូវដោយខ្ញុំជម្រាបបងប្អូនអញ្ចឹងថាខ្ញុំពីដើមឡើយក៏ខ្ញុំមិនមែនជាមនុស្សមានកម្រិតច្រើនឬក៏កម្រិតដែរនិយាយមកវាចេះតែត្រូវទេគឺវាចាប់ផ្ដើមចេញពីខ្ញុំបង្កើនិងបង្កើនទម្លាប់នៃការកឹកដោយតាមរយៈខ្លួនឯងផងដោយតាមរយៈការងារផងវា চাই ដនត្រូវថាការងារវាតម្រូវឲ្យយើងកឹកវាត្រូវតម្រូវឲ្យយើងដោះស្រាយហើយដោយខ្ញុំជម្រាបជូនបងប្អូនគ្រប់មុនមិនអញ្ចឹងថាពេលដែលខ្ញុំធ្វើការខ្ញុំ ដបងឡើយខ្ញុំអត់ចេះទេមុននឹងខ្ញុំដោះស្រាយបញ្ហាខ្ញុំតែងតែសួរខ្លួនឯងថាប្រសិនបើខ្ញុំជាអ្នកដោះស្រាយថាតើខ្ញុំត្រូវធ្វើដោយវិធីបន្តមកទៀតខ្ញុំទៅរកអ្នកណាម្នាក់ឲ្យជួយបានឲ្យជួយពីពួកដបងយើងអត់ហ៊ានធ្វើអីទេហើយធ្វើក៏ខុសដែរយើងអត់ដឹងរឿងណា ចឹងយើងគិតអញ្ចឹងទៅយូរយូរទៅវាទៅច្រឡែងគិតដោយសារតាបញ្ហាអីដែលកើតឡើងនោះវាដដែលដដែលចឹងយើងអាចដោះស្រាយបានហើយបើតបមកទៀតយើងឈានទៅមួយចំហ៊ានទៀតយើងចាប់ដ ाम ដោះស្រាយបញ្ហាផ្សេងវិភាករឿងផ្សេងគិតរឿងផ្សេងអញ្ចឹងទៅអានឹងវាជាតម្លប់មួយបងប្អូនតម្លប់មួយរបស់ខ្ញុំតម្លប់ខ្ញុំមួយទៀតនោះខ្ញុំចូលចិត្តបង្កើនៅចំណេះវិជាទៅតាមលក្ខណៈការស្ដាប់បងប្អូនខ្ញុំភាកច្រើនខ្ញុំចូលចិត្តស្ដាប់ប៉ុន្តែថ្មីថ្មីនេះខ្ញុំបង្កើតនៅតម្លប់អានមួយទៀតកាពិត កបិតខ្ញុំព្យាយាមធ្វើវីដេអូឲ្យតាកតូនជាមួយនឹងការអានហ្នឹងបន្តែទើបតែប្រហែលជាមួយឆ្នាំចុងក្រោយនេះទេដែលខ្ញុំហាក់ដូចជាដឹងខ្លួនថាទំលាប់នៃការអានរបស់ខ្ញុំរៀងប្រសើរជាមុនច្រើនបាទហើយខ្ញុំអត់មានទំលាប់បន្តែខ្ញុំព្យាយាមពីព្រោះខ្ញុំដឹងថាវាល្អហើយបងប្អូនណាដែលមិនមានទំលាប់ក៏គួរចាប់ផ្ដើមទៅបងប្អូនពីព្រោះនៅប្រទេសគេបើនិយាយពីខាងប៉ែកអឺរ៉ុបវិញឬក៏ប្រទេសជឿនលឿនធ ியாக ច្រើន ប្រជាជនគេចូលចិត្តអានណាហើយអូតូម៉ាទិចអត់ចាំបាច់អត់ចាំបាច់គេបង្ខំហើយអត់ចាំបាច់តលតទៅសាលារៀនបានគេអានទេគេអានគ្រប់ទីកន្លែងសំបីតបងប្អូនចាំមើលពេលពេលមានបរទេសមកសក់ខ្មែរអញ្ចឹងណាបរទេសមកសក់ខ្មែរហើយជាពិសេសពេលដែលគេមកគ្រូសាសមានកូនមានអីមកជាមួយកូនគេកម្រកម្រធ្វើអីផ្សេងក្រៅពីអានសៀវភៅឬក៏មើលរឿងណា បាទតែខ្ញុំភ័យច្រើនខ្ញុំឃើញអានសុភៅមើលរឿងតតទៅពួកវីវីចំតុងហើយរឿងរបស់គេហ្នឹងគេមើលធម្មតាមើលរឿងក៏តកតងជាមួយនឹងការអប់រំដែរបងប្អូនតែកុំឲ្យមើលរឿងអត់ប្រយោជន៍រឿងវាមានរឿងមានប្រយោជន៍រឿងអត់ប្រយោជន៍អញ្ចឹងបងប្អូនមើលថាតម្លប់គេយ៉ាងម៉េចពេលគេមកដល់ស្រុកមកអញ្ចឹងអញ្ចឹងដូចគ្នាបងប្អូនអាចចាប់ផ្ដើមអានឲ្យច្រើនហើយចាប់ផ្ដើមស្ដាប់ពីវោមនុស្សយើងរបៀបនៃការរៀនផ្សេងៗគ្នា ចឹងបើប្រកាយអានអានទៅប្រកាយស្ដាប់ស្ដាប់ទៅបើតែអានកំចោលវាអស្ចារអានកំចោលវាអស្ចារចឹងស្ដាប់ហើយទទួលបានចំណេះទៅយូរយូរទៅវាបង្កើន smartdai បង្កើនចំណេះដឹងនៃការយកតដោះស្រាយតាក់ទងជាមួយនឹងការគិតតាក់ទងជាមួយនឹងការនិយាយស្អីផ្សេងៗចឹងបងប្អូនបាទខ្ញុំជូនបងប្អូនប្រ pend នឹងទេជាកុនលឹះចឹងខ្ញុំសូមសង្ខេបមកវិញទី1ខ្ញុំមានទំលាប់រុញខ្លួនឯងឲ្យប្រើខួរក្បាលកុំឲ្យវាស្ពឹកដោយសរសៃសាច់ដុំយើងចឹង ចឹងយើងហាត់ប្រានបើសិនជាយើងចង់ឲ្យមានរូបរាងកាយរវេះរវៃកុំឲ្យវាសពកស្ពន់ចឹងຄູក្បាលយើងយើងត្រូវហាត់ប្រានវាដូចគ្នាយើងត្រូវប្រើវាឲ្យវាគិតហើយទី2យើងបង្កើនចំណេះតាមរយៈការស្ដាប់ការអានឬក៏វិធីសាស្ត្រផ្សេងវិធីសាស្ត្រផ្សេងទៅមានវិធីសាស្ត្រផ្សេងទៀតដែលអាចជួយបងប្អូនឲ្យយល់ដឹងនៅព័ត៌មាននៅរឿងថ្មីថ្មីចឹងបងប្អូនអាចអាចយកវាមកធ្វើជាជំនួយក្នុងការគិតបានអរគុណបងប្អូនសម្រាប់ คลิปនេះមានតែប៉ុណ្្នឹងទេអរគុណណាស់ជម្រាបលា